គោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជាដែលអះអាងថាជំនះជនជាតិវៀតណាមរាប់ពាន់គ្រួសារឲ្យចេញពីផ្ទៃបឹងទន្លេសាបកាលពីពេលកន្លងទៅនោះគឺមិនបានជោគជ័យនោះទេនៅពេលបច្ចុប្បន្ននេះនៅមានជនជាតិវៀតណាមរាប់រយគ្រួសារទៀតកំពុងរស់នៅយ៉ាងអនាធិបតេយ្យនៅលើផ្ទៃបឹងទន្លេសាបពិសេសនៅតំបន់ឆ្នុកទ្រូនិងនៅលើទឹកទន្លេនៃក្រុងកំពង់ឆ្នាំងតាមរបាយការណ៍របស់អាជ្ញាធរខេត្តកំពង់ឆ្នាំងឲ្យដឹងថាអ្នករស់នៅលើផ្ទះបណ្ដែតទឹកលើបឹងទន្លេសាបសរុបទាំងអស់មាន 4,563 គ្រួសារក្នុងនោះមានទាំងខ្មែរខ្មែរអ៊ីស្លាមនិងវៀតណាមរបាយការណ៍បង្ហាញថាពលរដ្ឋខ្មែរមាន 2,010 គ្រួសារស្មើនឹង 9,168 នាក់រីឯខ្មែរអ៊ីស្លាមមាន73គ្រួសារស្មើនឹង242នាក់ចំណែកជនជាតិវៀតណាមមានដល់ទៅ 2,480 គ្រួសារស្មើនឹង 1,311 នាក់កំពុងអង្គុយមើលទូរស័ព្ទដែលមានសំឡេងជាភាសាវៀតណាមបុរសអាយុជាង50ឆ្នាំដែលជាជនជាតិវៀតណាមអះអាងថាគាត់រស់នៅបឹងទន្លេសាបប្រមាណជាង30ឆ្នាំមកហើយលោកបានអះអាងទៀតថាជនជាតិវៀតណាមមិនអាចឡើងទៅនៅលើដីគោកបានទេដោយសារតែគ្មានមុខរបររកស៊ីនៅឡើងរកស៊ីអីណានៅនឹងអញ្ចឹងដាក់ងោមដាក់មានតែជាទឹកទំនឹងយឹមយឹមជឿដល់មើលចប់ដែរមើលទំនឹងនឹងតោះព្រោះតាំងណារកស៊ីបានមកវិញទៅដែរគេថាយើងបានមកហើយលេងតែវៀតណាមនៅអញ្ចឹងណានៅណាត់បីអស់មកហើយលេងហ្នឹងមកនៅអន្តរាយបុរសជនជាតិវៀតណាមរូបនេះរស់នៅតែលើទូកតូចមួយដែលផ្ទុកទៅដោយអីវ៉ាន់ចាប់ហួយស្ទើរតែពេញទូករកកន្លែងដេកគ្មានគាត់អះអាងថាក្រុមគ្រួសារគាត់ក៏ធ្លាប់ត្រូវបានអាជ្ញាធរខ្មែរដេញជាច្រើនដងឲ្យទៅវៀតណាមតែពេលបើកទូកទៅដល់ព្រំដែនខេត្តកណ្ដាលបែរជាអាជ្ញាធរវៀតណាមរារាំងមិនឲ្យបើកទូកចូលទៅខាងវៀតណាមទៅវិញវាថាយើងនៅស្រុកខ្មែរយើងណាដឹងស្រុកខ្មែរមិនមានចូលទៅនៅវៀតណាមនេះបាទថានឹងស្រុកនឹងស្រុកផ្លែអញ្ចឹងណាបាញ់មកវិញហើយយើងចង់ទៅកន្លែងណាទៅបងប្អូនយើងមិនណាំទៅមិនណាំទៅឥឡូវនៅមិនណាំវាតាំងជាងនឹងអាប៉ូលីសកន្លែងចរនេះតាំងជាងស្រុកយើងនៅមិនឆ្ងាយប៉ុន្មានពីទូកពុកចាយរបស់ជនជាតិវៀតណាមដែលរកស៊ីដាក់ម៉ងនិងលក់ដូរបន្តិចបន្តួចរូបនេះគឺមានទូកជាច្រើនទៀតរបស់ជនជាតិវៀតណាមដែលបានសំចតលើមាត់ជ្រឹងនៃបឹងទន្លេសាបក្នុងខេត្តកំពង់ឆ្នាំងស្ត្រីវ័យ40ឆ្នាំម្នាក់ដែលជាជនជាតិវៀតណាមហើយចេះនិយាយភាសាខ្មែរបានយ៉ាងច្បាស់នោះបានអះអាងថាក្រុមគ្រួសាររបស់គាត់រស់នៅប្រទេសកម្ពុជាតាំងពីអំឡុងទសវត្សរ៍ឆ្នាំ80សព្វថ្ងៃស្ត្រីរូបនេះរកស៊ីលក់ប្រេងនៅលើទូកនិងបានទិញដីមួយកន្លែងសរុបទាំងចាក់ដីបន្ថែមគឺតម្លៃ3000ដុល្លារដែលនៅមិនឆ្ងាយប៉ុន្មានពីក្រុងកំពង់ឆ្នាំងប៉ុន្តែគាត់បារម្ភពីការចាញ់បោកគេពីព្រោះការទិញដីនោះមិនបានទទួលបានកម្មសិទ្ធិនោះទេតែបែរតែខ្មែរខ្លួនឯងទៅចាញ់បោកដែរកុំថាខ្ញុំវៀតណាមបើខ្លាចហ្នឹងហើយគាត់មានលុយអីចាស្ថាប័នអ្នកមានមាននៅលើហ្នឹងគេនៅចាញ់បោកមកហឺតែដីថ្មីហ្នឹងគេលួអ្នកមានមកអស់60000ដែរហ្នឹងមិនតិចណាកាលពីថ្ងៃទី19ខែឧសភាឆ្នាំ2024ពលករខ្មែរនៅកូរ៉េខាងត្បូងបានធ្វើបាតុកម្មប្រឆាំងនឹងលោកហ៊ុនម៉ាណែតចំពោះការបណ្តែតបណ្តោយឲ្យជនជាតិវៀតណាមរស់នៅកម្ពុជាយ៉ាងមានសេរីភាពគ្រាដែលពលរដ្ឋខ្មែរកម្ពុជាក្រោមត្រូវបានអាជ្ញាធរវៀតណាមធ្វើទុកបុកម្នេញគ្រប់បែបយ៉ាងតំណាងបណ្ដាញយុវជនកម្ពុជាសកលអ្នកស្រីហ៊ានកុសលបានទទូចឲ្យលោកហ៊ុនម៉ាណែតដកហូតដីជាង40ហិកតានៅខេត្តកំពង់ឆ្នាំងពីជនជាតិវៀតណាមមកប្រគល់ឲ្យពលរដ្ឋខ្មែរដែលខ្វះដីធ្លីបញ្ឈប់ឲ្យដីយូន40ហិកតានៅខេត្តកំពង់ឆ្នាំងហើយដល់លើកយកដីទាំងអស់នោះឲ្យទៅដល់ព្រះសាខ្មែរដែលគ្មានដីនឹងស្ទះរនៅអភិបាលខេត្តកំពង់ឆ្នាំងលោកស៊ុនសវណ្ណរិទ្ធធ្លាប់អះអាងថាដី40ហិកតាដែលអាជ្ញាធរខេត្តនេះរៀបចំឲ្យជនជាតិវៀតណាមរស់រើពីផ្ទះទឹកឡើងមករស់នៅលើគោកគឺជាដីឯកជនរបស់ជនជាតិខ្មែរមិនមែនជាការកាត់ដីរដ្ឋឲ្យជនជាតិវៀតណាមនោះទេលោកអះអាងថាជនអន្តោប្រវេសន៍វៀតណាមអាចជួលស្នាក់នៅតែមិនមានសិទ្ធិកាន់កាប់ដីទាំងនោះជាកម្មសិទ្ធិឡើយលោកស៊ុនសវណ្ណរិទ្ធបានឲ្យដឹងថាប្រជាជនខ្មែរនិងខ្មែរអ៊ីស្លាមដែលស្ម័គ្រចិត្តរើផ្ទះបណ្ដែតទឹកទៅរស់នៅលើគោកនោះគឺមានសិទ្ធិទទួលបានដីនោះក្នុងមួយគ្រួសារ5ម៉ែត្រគុណនឹង20ម៉ែត្ររីឯជនជាតិវៀតណាម
មិនមានសិទ្ធិទទួលដីជាកម្មសិទ្ធិនោះទេគឺជនជាតិវៀតណាមត្រូវជួលដីនោះស្នាក់នៅពីម្ចាស់ដីឈ្មោះរស់ចម្រើនយោងតាមរបាយការណ៍របស់រដ្ឋបាលខេត្តកំពង់ឆ្នាំងដីដែលអាជ្ញាធររៀបចំឲ្យជនជាតិវៀតណាមឡើងគោកមករស់នៅនោះគឺអាជ្ញាធររៀបចំផ្លូវភ្លើងទឹកស្អាតសាលារៀនមណ្ឌលសុខភាពជូនពួកគាត់តាមការជាក់ស្ដែងអាជ្ញាធរខេត្តកំពង់ឆ្នាំងតែងអះអាងថាការបំលាស់ទីប្រជាជនចេញពីបឹងទន្លេសាបដើម្បីរៀបចំការរស់នៅស្របតាមច្បាប់ថែរក្សាបរិស្ថានទន្លេសាបធនធានធម្មជាតិនិងជីវៈចម្រុះក៏ដូចជាថែរក្សាសន្តិសុខនិងសវត្ថិភាពសាធារណៈនិងដើម្បីទប់ស្កាត់បទល្មើសបំផ្លាញធនធានធម្មជាតិប៉ុន្តែជនជាតិខ្មែរម្នាក់ជាអ្នករកស៊ីទិញត្រីនៅខេត្តកំពង់ឆ្នាំងបាននិយាយថាជនជាតិវៀតណាមដែលនៅសេសសល់នៅតំបន់នោះគឺពួកគេនៅតែចិញ្ចឹមត្រីខាងក្រោមទូករបស់ពួកគេនិងបន្តបង់ចូលបឹងទន្លេសាបធ្វើឲ្យកខ្វក់ទឹកនិងខូចបរិស្ថានអាខ្លះគេនៅក្រុមក្រុមគេអាចចិញ្ចឹមត្រីយោពីលើឆ្នាំរកអសមចឹងហ៎បងប៉ុន្តែបើតាផ្ទះគេទៅពុតប្រកបឡើងគូអស់ហើយលិចលងគ្នាណាបងទាំងយូរទាំងខ្មែរនោះសូមបញ្ជាក់ថាក្រៅពីខេត្តកំពង់ឆ្នាំងក៏មានខេត្តជាច្រើនទៀតដូចជាសៀមរាបកណ្ដាលព្រៃវែងនិងភ្នំពេញជាដើមសុទ្ធតែមានជនជាតិវៀតណាមរស់នៅលើទឹកទាំងអស់ប្រធានសហគមន៍វៀតណាមប្រចាំកម្ពុជាលោកស៊ឹមជីត្រូវបានសារព័ត៌មានក្នុងស្រុកដកស្រង់សម្ដីមកផ្សាយកាលពីពេលកន្លងទៅថាក្នុងចំណោមជនជាតិវៀតណាម1000គ្រួសារដែលជម្លៀសចេញពីផ្ទៃទឹកក្នុងរាជធានីភ្នំពេញគឺមាន100គ្រួសារជាប់គាំងនៅព្រំដែនវៀតណាមនិងខេត្តកណ្ដាលក្នុងនោះមានវៀតណាមជាង400គ្រួសារបានឡើងគោកទៅជួបផ្ទះគេស្នាក់នៅក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តផ្សេងៗទៀតខ្ញុំជុំសុធា VOD